โอเคឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានរៀងស្អាតចារៀងសាឡូនសខ្ចីកុំភ្លេចណាចាញ៉ាំជាមួយនឹង XS សម្រាប់រៀងបួនថ្ងៃសក់3គីឡូហើយបន្តមកទៀតលាបជាមួយនឹងលេចូលចូលបានឥឡូវនឹងយើងទិញមានប្រូម៉ូសិនពិសេសបងប្អូនអ្នកទីលេចូលចូលបានមកកំប៉ុង times 6ហើយខ្ញុំហ្វ្រីជាមួយនឹងទាំងអស់ឲ្យម្ដងទៀតតែនហើយជាមួយនឹង XS វិញចឹងដែរ XS ទិញមកកំប៉ុងចាបួនថ្ងៃសក់3គីឡូ2កំប៉ុងខ្ញុំថែមជូនជាមួយន